បាទលោកនាយកទីមេត្រីជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានពលសាអ្នកវិភាគរិះគន់ប្រសិទ្ធភាពរបស់លោកហ៊ុនសែនថាបានប្រាក់ខែញើសឈាមពីប្រជាពលរដ្ឋតាមរយៈការបង់ពន្ធតែបែរជាធ្វើការងារតាមការចង់បានរបស់គណៈបកកណ្ដាលអំណាចដែលមិនផ្ដល់ផលប្រយោជន៍ដល់ជាតិទៅវិញការរិះគន់នេះបន្ទាប់ពីប្រសិទ្ធភាពបានសម្រេចអនុម័តលើវិសាស្ត្រនកម្មច្បាប់គណៈបកនយោបាយទាំងស្រុងតាមការស្នើសុំពីប្រសិទ្ធភាពដោយមានការកែប្រែអ្វីឡើយកាលពីព្រឹកថ្ងៃទី25ធ្នូនេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះអ្នកវិភាគនយោបាយលោកកឹមសុខយល់ថាការអនុវត្តវិសោធនកម្មច្បាប់គណបកនយោបាយរបស់ព្រឹទ្ធសភារបបលហ៊ុនសែននឹងធ្វើឲ្យកម្ពុជាคลายទៅជារបបប្រជាការកាន់តែខ្លាំងគឺជាក្រុមមនុស្សដែលក្បត់នៅឆន្ទៈរបស់ប្រជារាស្ត្រហើយពីការសន្តិសម្បញ្ញញាជាតិពិតប្រាកដណាស់នៅពេលដែលពួកគេក្រន់តែធ្វើការដើម្បីអនុម័តច្បាប់បំរើតែមហិច្ឆតាអំណាចរបស់លោកហ៊ុនសែនដែលលោកហ៊ុនសែនយកអំណាចនេះទៅបំរើបុគ្គលឬបរទេសឈ្លានពានតែមិនបំរើនៅប្រយោជន៍ឬឧត្តមគតិជាតិពិតប្រាកដរបស់ខ្មែរទេលោកបន្តថាទង្វើនេះប្រវត្តិសាស្ត្រនឹងកត់ត្រាទុកដើម្បីថ្កោលទោសអ្នកទាំងនេះនៅពេលណាមួយដែលពួកគេអស់អំណាចព្រោះរបបនេះក៏កំពុងប្រឈមនឹងប្រតិកម្មរបស់ប្រជាពលរដ្ឋខ្លួនឯងនិងប្រទេសមហាអំណាចធំៗដែលនិយមប្រជាធិបតេយ្យជាច្រើនផងដែរមន្ត្រីជាន់ខ្ពស់នៃរបបលហ៊ុនសែនអះអាងថាការធ្វើវិសោធនកម្មច្បាប់គណបកនយោបាយគឺដើម្បីបើកផ្លូវឲ្យគណបកប្រឆាំងដែលជាប់ឈ្មោះនៅក្នុងបញ្ជីខ្មៅចំនួន118នាក់មានសិទ្ធិធ្វើនយោបាយឡើងវិញក៏ប៉ុន្តែលោកហ៊ុនសែនប្រកាសឲ្យអ្នកនយោបាយបកប្រឆាំងដែលចង់ធ្វើនយោបាយត្រូវសុំលោកជាមុនសិនទើបលោកទូលសារទៅព្រះមហាក្សត្រលោកសំណាស៊ីប្រធានស្ដីទីគណបកសង្គ្រោះជាតិអះអាងថាលោកមិនចាប់អារម្មណ៍នឹងច្បាប់នេះទេលោកថាបញ្ហាសំខាន់គឺរបបលហ៊ុនសែនត្រូវដោះលែងលោកកឹមសុខាមុនផ្ដល់មុខតំណែងឲ្យក្រុមប្រឹក្សាគណបកប្រជាឡើងវិញនិងត្រូវរៀបចំការបោះឆ្នោតឡើងវិញសេចក្តីព្រៀងច្បាប់នេះនឹងបញ្ជូនទៅក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យអំពីធម្មនុញ្ញភាពមុននឹងផ្ញើទៅព្រះមហាក្សត្រដើម្បីឡាយប្រោះលេខាដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅពេលខាងមុខប្រធានគណបកសង្គ្រោះជាតិប្រចាំខេត្តបាត់ដំបងដែលរបបលហ៊ុនសែនរំលែកចោលគឺលោកជាជីវថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី25ធ្នូថាច្បាប់របស់លោកហ៊ុនសែនធ្វើឡើងដើម្បីបន្លំភ្នែកសហគមន៍អន្តរជាតិតែប៉ុណ្ណោះគាត់តែធ្វើកិច្ចការបង្គ្រប់កិច្ចដើម្បីផាត់គណៈបច្ចុប្បន្នដើម្បីតែការពារអំណាចផ្ទាល់ខ្លួនជាពិសេសគឺអំណាចក្រុមគូសាររបស់លោកនាយករដ្ឋមន្ត្រីខ្ញុំសូមរដ្ឋាភិបាលគិតឡើងវិញថាតើចង់ឲ្យមានការផ្សះផ្សាជាតិចង់ឲ្យមានការដើររលូនតាមបែបប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សហើយនិងសេរីភាពក្នុងការបញ្ចេញមតិក៏ដូចជាច្បាប់ស្ដីពីគណៈបកនយោបាយដែលធានាដោយរដ្ឋធម្មនុញ្ញសូមឲ្យរដ្ឋាភិបាលគោរពច្បាប់ខ្លួនឯងជាមុនសិនលោកកឹមសុខលើកឡើងថាវិសោធនកម្មច្បាប់គណៈបកនយោបាយនេះនឹងមិនអាចស្ដារស្ថានភាពនយោបាយនៅកម្ពុជាឲ្យប្រសើរឡើងវិញបាននោះឡើយលក្ខណៈរបបលហ៊ុនសែនមិនដោះលែងមេបកប្រឆាំងលោកកឹមសុខាឲ្យមានសេរីភាពពេញលេញនិងនៅតែមិនទម្លាក់ចោលការចោទប្រកាន់ថ្នាក់ដឹកនាំគណៈបកនេះដែលជាប់បណ្ដឹងនៅក្នុងតុលាការ
មិនផ្ដល់មុខតំណែងសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតគណបកប្រឆាំងនិងមិនមានការបោះឆ្នោតឡើងវិញដោយមានគណបកប្រឆាំងចូលរួមប្រគល់ប្រជែងនោះទេសហគមន៍អន្តរជាតិគេអត់ជឿហើយគេនៅតែដាក់សម្ពាធសង្កត់កគាត់យ៉ាងខ្លាំងម្ល៉េះហើយគាត់កំពុងតែអនុវត្តយុទ្ធសាស្ត្រទី2យុទ្ធសាស្ត្រទី2ដោយសារតែរឿងទី1ដែលគាត់សម្លាប់ប្រជាធិបតេយ្យហើយគេនៅតែសង្កត់គាត់ងាកមកបន្ធូរប៉ុន្តែរបៀបបន្ធូររបស់គាត់គឺមិនមែនការស្ដាប់នៅសំឡេងប្រជារាស្ត្រឬក៏សហគមន៍អន្តរជាតិឲ្យវិលទៅកាន់ប្រជាធិបតេយ្យពេញលេញទេគឺគាត់ធ្វើយ៉ាងណាកាលៃស្ថានភាពនយោបាយឲ្យមើលឃើញថាមានការប្រែប្រួលខ្លះទៅកាន់ប្រជាធិបតេយ្យមេដឹកនាំគណៈបកប្រឆាំងអះអាងថាប្រសិនបើមន្ត្រីគណៈបកប្រឆាំងរូបណាដែលស្នើសុំធ្វើនយោបាយមុនរបបលោកហ៊ុនសែនដោះលែងលោកកឹមសុខានោះបានន័យថាអ្នកនោះក្បត់បកខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាយកទីមេត្រីក្រោយពីសារសម្លេងលោកហ៊ុនសែនបាយធ្លាដោយបញ្ជាឲ្យដកដំណែងអគ្គនាយកស្ថានីយ៍ក្រសួង CNC នោះនៅពេលនេះ Facebook page របស់ CTN CTN International និង My TV Plus ត្រូវបានជន់អនាមិកត្រូវបានជន់អនាមិកលួចយកទៅគ្រប់គ្រងជន់អនាមិកបានយកសារជាសម្លេងលោកហ៊ុនសែនមកបង្ហោះនិងបានសរសេរថាអ្វីដែលលោកហ៊ុនសែននិយាយពីការប្រមាថគម្រើកំហែងម្ចាស់ស្ថានីយ៍លោកគិតមេងហើយបុគ្គលិកទទួល CNC និង CTN និង My TV Plus ស្នើដល់លោកហ៊ុនសែនឲ្យរសារភាពផ្លែកណូគំលោកដៃការងារផ្ទៃក្នុងរបស់ក្រុមហ៊ុននេះស្ថានីយ៍ទទួល CTN និង My TV នៅថ្ងៃទី25ធ្នូបានជូនដំណឹងថាករណីមានការផ្សព្វផ្សាយព័ត៌មានផ្សេងផ្សេងនៅលើទំព័រ Facebook ទាំងនេះមិនមែនជាការទទួលខុសត្រូវរបស់ស្ថានីយ៍ទទួល CTN និង My TV ឡើយកាលពីសប្តាហ៍មុនសារសម្លេងបែកធ្លាយរបស់លោកហ៊ុនសែនត្រូវបានចែកចាយតាមបណ្ដាញសង្គមក្នុងសារសម្លេងនោះលោកហ៊ុនសែនបានបញ្ជាឲ្យដកអគ្គនាយកថ្មីនៅស្ថានីយ៍ទទួល CNC ដែលត្រូវជាឈ្មោះរបស់អ្នកស្រីម៉ែនសំអនសមាជិកអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជានិងជាឧបនាយករដ្ឋមន្ត្រីចេញពីតួនាទីជាបន្ទាន់លោកសានថែមទាំងបញ្ជាក់ថាស្ថានីយ៍ទូរទស្សន៍ CNC និង CTN ទទួលបានប្រាក់ឧបត្ថម្ភពីលោកហើយបុគ្គលិកយកព័ត៌មានមួយចំនួនក៏ទទួលលុយពីលោកនិងភារកិច្ចរបស់លោកដែរលោកសានគម្រាមថាបើសិនជាលោកគិតមេងមិនធ្វើតាមបំណងរបស់លោកទេនោះពាណិជ្ជកម្មរបស់លោកគិតមេងនឹងមានបញ្ហាបាទលោកនាយកទីមេត្រីតើសារបែកធ្លាយរបស់លោកហ៊ុនសែននេះជាការបង្ហាញថាប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់លោកឬយ៉ាងណាបាទសូមលោកនាងរងចាំស្ដាប់នាទីវេទិកានៅសាប់អាស៊ីសេរីនៅពេលបន្តិចទៀតនេះដល់ពិភាក្សាអំពីបញ្ហានេះបាទលោកនាយកទីមេត្រីមេធាវីបានដាក់ពាក្យស្នើសុំនៅក្រៅឃុំលោករដ្ឋមន្ត្រីរួចហើយកាលពីរសៀលថ្ងៃច័ន្ទទី24ធ្នូម្សិលមិញមេធាវីរំពឹងថាតុលាការនឹងពិចារណាឲ្យសកម្មជនសិទ្ធិការងាររូបនេះបាននៅក្រៅឃុំបណ្ដោះអាសន្នព្រោះលោកមិនមានបំណងគេចវេះពីរឿងនេះឡើយចំណែកភរិយាលោករដ្ឋមន្ត្រីក៏ស្នើសុំឲ្យតុលាការដោះលែងស្វាមីវិញដែរព្រោះលោកក៏ព្រោះពួកគាត់កំពុងតែប្រឈមនឹងបញ្ហាជីវភាពបាទលោកយុនសមៀនរាយការណ៍ព័ត៌មាននេះមេធាវីការពីក្តីឲ្យលោករដ្ឋរដ្ឋមន្ត្រីលោកសំទឹកសីហាថ្លែងថាការឃុំខ្លួនបណ្ដោះអាសន្នមិនមែនជាជម្រើសល្អដែលតុលាការគួរអនុវត្តលើកូនក្តីរបស់លោកឡើយលោកជឿជាក់ថាកូនក្តីរបស់លោកមិនមានលទ្ធភាពទៅគម្រាមកំហែងសាកសីបំផ្លាញភ័ស្តុតាងឬរត់គេចខ្លួនទៅក្រៅប្រទេសនោះឡើយលោកសង្ឃឹមថាតុលាការនឹងពន្យារនីតិវិធីមុនអង្គសេចក្តីដើម្បីឲ្យលោករដ្ឋរដ្ឋមន្ត្រីបាននៅក្រៅឃុំជួបជុំគ្រួសារវិញ
យើងដាក់លក្ខខណ្ឌមួយចំនួនទៅដើម្បីឲ្យគាត់បំពេញកាតព្វកិច្ចហ្នឹងទៅដូចជាមិនអនុញ្ញាតឲ្យគាត់ចេញទៅក្រៅប្រទេសមិនផ្លាស់ប្ដូរលំនៅឬក៏មិនឲ្យគាត់ទៅជួបបុគ្គលមួយចំនួនឬក៏ដកសិទ្ធិគាត់ឲ្យដក passport ឲ្យគាត់ចឹងទៅវាជាជំរឿនល្អហើយឲ្យគាត់នៅក្រៅគុំទៅដើម្បីគាត់ជួបជុំគ្រួសារហើយទាក់ទងនឹងដំណើរការទេពភាពរបស់ផ្លាការគឺគាត់នៅធ្វើធម្មតាចឹងដែរប្រធានសហព័ន្ធសហជីពកម្មករសំណង់កម្ពុជាលោករតរតមនីបានជាប់ចោទពីបទញុះញង់ឲ្យមានការរើសអើងដែលប្រឈមនឹងជាប់ពន្ធនាគាររហូតដល់3ឆ្នាំបើតុលាការសម្រេចថាលោកពិតជាមានទោសមែននោះលោកត្រូវបានចាប់ក្រុមស៊ើបសួរតុលាការក្រុងភ្នំពេញលោកសេងរទ្ធីសម្រេចឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរអញ្ញាធររបស់ក្រុងភ្នំពេញបានអះអាងថាភាពយន្តឯកសារជួញដូរផ្លូវភេទដែលមានចំណងជើងថាម្ដាយខ្ញុំលក់ខ្ញុំដែលលោករដ្ឋរដ្ឋមន្ត្រីបានជួយផលិតឲ្យសារព័ត៌មាន RT Russia Today នោះជាវីដេអូបែបប្រឌិតប៉ះពាល់ដល់កិត្តិយសស្ត្រីខ្មែរនិងបំផ្លាញកេរ្តិ៍ឈ្មោះកម្ពុជាអញ្ញាធរបានចោទសកម្មជនរូបនេះថាបានផ្ដល់លុយកាក់ឲ្យតួអង្គដើម្បីជាធ្នូនឹងការនិយាយកុហកនៅក្នុងភាពយន្តឯកសារនោះទោះបីជាយ៉ាងណាភរិយាលោករដ្ឋរដ្ឋមន្ត្រីនិងតួអង្គម្នាក់បានប្រាប់អាស៊ីសេរីថាភាពយន្តឯកសារនេះត្រូវបានផលិតឡើងដោយមានការព្រមព្រៀងគ្នាជាមុនពីគ្រប់តួអង្គនិងភ្នាក់ងារសារព័ត៌មាន RT មិនមានការផ្ដល់លុយកាក់ឲ្យតួអង្គនោះទេហើយអ្វីដែលរៀបរាប់នៅក្នុងភាពយន្តឯកសារនោះសុទ្ធសឹងតែជារឿងពិតរបស់តួអង្គលោកសំទឹកសេហាបន្តថាលោកនឹងដាក់ពាក្យស្នើសុំបំពេញកិច្ចដាច់ដឡែកមួយទៀតដើម្បីស្នើឲ្យចៅក្រមស៊ើបសួរពិនិត្យបានជាក់លាក់លើចំណុចមួយចំនួនដែលមេធាវីយល់ថានឹងអាចជួយដោះបន្ទុកលោករដ្ឋរដ្ឋមន្ត្រីបានមេធាវីចង់ឲ្យចៅក្រមពិនិត្យលើកិច្ចសន្យារវាងតួអង្គនិងអ្នកផលិតភាពយន្តឯកសារនឹងការអនុញ្ញាតឲ្យថតភាពយន្តឯកសារនេះពីគ្រប់ភាគីពាក់ព័ន្ធរួមទាំងអាជ្ញាធរផងបាទនេះតជនដែលមន្ត្រីពលអាយុត្រូវបានអាណាព្យាបាលគាត់នឹងចុះហត្ថលេខាដែលមានតម្រងមួយគេហៅថា relief form នឹងសម្រាប់កិច្ចព្រមព្រៀងរវាងអាណាព្យាបាលឲ្យអនិច្ចជននឹងធ្វើការសម្ដែងនៅក្នុងរឿងនឹងដែរហើយអញ្ចឹងឯងខ្ញុំគាត់ថាអ្វីដែលតឡាកាគួរតែបន្តក្នុងការនេះអាចសាក់សួរបន្ថែមឬព័ត៌មានទៅលើ OT ដែរព្រោះថា OT គាត់ថាមុននឹងគាត់មកហ្នឹងគាត់មានការស្នើសុំទៅតាមផ្លូវច្បាប់ពីដំណើរការនៃការសុំថតអញ្ចឹងទីកន្លែងនិងសុំការអនុញ្ញាតពីបុគ្គលដែលពាន់ឬក៏ថាបានពាក់ព័ន្ធនឹងដែរភរិយាលោករដ្ឋរដ្ឋមនីលោកស្រីឡុងកំហៀងសង្ឃឹមថាតឡាកានឹងដោះលែងស្វាមីលោកស្រីវិញបន្ទាប់ពីមានបណ្ដឹងសុំនៅក្រៅឃុំពីមេធាវីលោកស្រីបញ្ជាក់ថាក្រុមគ្រួសារត្រូវការវត្តមានរបស់លោកជាចាំបាច់ដើម្បីរកចំណូលផ្គត់ផ្គង់គ្រួសារនិងមើលថែទាំកូនតូចពេលដែលប្តីរបស់ខ្ញុំធ្វើបានគេចាប់ទីមួយយើងបាត់បង់ចំណូលពីផ្នែកខាងគាត់ដែរយើងអត់មានទេទីពីរខ្ញុំត្រូវចំណាយពេលច្រើនការងាររបស់ខ្ញុំក៏អត់មានយើងអត់បានធ្វើការងារអីទេហើយងាកមកប្រាប់រងទទួលខុសត្រូវកិច្ចការក្នុងផ្ទះទាំងអស់ហើយកូនរបស់ខ្ញុំត្រៃរលពុករងៃឲ្យតែព្រលឹមឡើងគេឃើញរថយន្តប៉ាគេអញ្ចឹងគេស្ពះប៉ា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 អញ្ចឹងទៅគឺហើយឲ្យតែគេទៅណាអញ្ចឹងទៅគេទៅស្រែករកប៉ាគេក្នុងបន្ទប់ទឹកក្នុងបន្ទប់ត្រូវប៉ាគេរហូតអញ្ចឹងណាធ្វើឲ្យប៉ះបល់អារម្មណ៍របស់ក្មេងរបស់កូនដែលធ្លាប់តែប៉ានៅក្បែរអញ្ចឹងប៉ុន្តែឥឡូវប៉ាអត់នៅអញ្ចឹងណាក្រុមអ្នកការពារសិទ្ធិមនុស្សបានទាមទារឲ្យអាជ្ញាធររបបក្រុងភ្នំពេញដោះលែងលោករដ្ឋរដ្ឋមន្ត្រីឲ្យមានសេរីភាពវិញដោយពួកគេលើកឡើងថាសកម្មជនរូបនេះគ្រាន់តែជាអ្នកជួយផលិតរឿងនេះឲ្យសារព័ត៌មានរុស្ស៊ីតែប៉ុណ្ណោះម្យ៉ាងវិញទៀតភាពយន្តឯកសារនេះឆ្លុះបញ្ចាំងការពិតពីការជួញដូរផ្លូវភេទនៅកម្ពុជាដូច្នេះអ្វីដែលអាជ្ញាធរត្រូវធ្វើនោះគឺប្រឹងប្រែងលុបបំបាត់អំពើជួញដូរផ្លូវភេទ
មិនមែនត្រូវដាក់ទោសអ្នកផលិតភាពយន្តឯកសារបែបនេះឡើយខ្ញុំយុនសមៀនអាស៊ីសេរីប្រធានាធិបតី Washington បាទលោកនាយកទីមេត្រីនៅខេត្តរតនគិរីឯនោះវិញគឺតំណាងអាយកាខេត្តនេះបានតោះហៅជំនិតដើមភេតិចទំពួន8នាក់និងមន្ត្រីជាន់ខ្ពស់សមាគមអាត6រូបជាសកម្មជនការពារធម្មជាតិឲ្យបំភ្លឺនៅថ្ងៃអង្គារទី25ធ្នូក្នុងសំណុំរឿងបង្កើតតំបន់អភិគមគម្រាមកំហែងសមត្ថកិច្ចបង្កើតសហគមន៍ប្រឆាំងអាជ្ញាធរនិងការញុះញង់ឲ្យបរិវត្តកម្មកាប់បំផ្លាញព្រៃឈើអ្នកភូមិសរសៃថាអាជ្ញាធរភូមិឃុំអភិបាលស្រុកប្រធានមន្ត្រីបរិស្ថានសមត្ថកិច្ចនិងមន្ត្រីអូជានរៈគឺជាដើមបណ្ដឹងលើសំណុំរឿងនេះបាទលោកសេចក្ដីបណ្ឌិតរាជការព័ត៌មាននេះមួយទៀតដំណាងជួនជាដើមភេតតិចទំពូន8នាក់រស់នៅភូមិសមុទ្រក្រោមឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីនិងមន្ត្រីជាន់ខ្ពស់សមាគមអាត6លោកប៉ែនប៊ូណាបានចូលខ្លួនទៅស្រ័យបំភ្លឺនៅចំពោះមុខដំណាងអាយកាខេត្តនេះរួចទៅហើយកាលពីព្រឹកថ្ងៃទី25ខែធ្នូពួកគេចាត់ទុកថាពាក្យបណ្ដឹងនេះពុំមែនជាដំណោះស្រាយរោគយុទ្ធធរទុកទល់នឹងការកាប់បំផ្លាញព្រៃឈើនោះទេថែមទាំងគម្រាមកំហែងស្មារតីអ្នកឈឺឆ្អែលរឿងបាត់បង់ធនធានធម្មជាតិទៅវិញមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាត6លោកប៉ែនប៊ូណាបញ្ជាក់ប្រាប់អាស៊ីសេរីថាសំណុំរឿងនេះទំនងជាអាជ្ញាធរមូលដ្ឋានមន្ត្រីបរិស្ថាននិងប្រធានមន្ទីរបរិស្ថានគឺជាដើមបណ្ដឹងខណៈកន្លងទៅលោកនិងសហគមន៍ធ្លាប់ប្តឹងអាជ្ញាធរទាំងនោះទៅតំណាងអយ្យការដែរតែពុំទទួលបានលទ្ធផលអ្វីឡើយលោកសំណុំពោឲ្យតំណាងអយ្យការខេត្តនេះចុះស៊ើបអង្កេតបទល្មើសព្រៃឈើជាក់ស្ដែងដែលស្ថិតនៅក្នុងដែនជម្រកសត្វព្រៃលំផាត់តែត្រូវបានគេកាប់បំផ្លាញគ្រប់ទម្រង់ជាពិសេសការទិញលក់ដីព្រៃអភិរក្សបំលែងជាដីកម្មសិទ្ធិខុសច្បាប់លោកបន្តថាសមាគមអាត6នឹងត្រៀមដាក់មេធាវី2រូបលើសំណុំរឿងនេះយើងពេញចិត្តនឹងការចូលទៅឆ្លើយកពីគ្រប់ដំណាក់កាលទាំងនោះថាទោះបីជាយើងមិនទាន់បានទទួលយុតិធម៌ឬមួយក៏ផ្ទុយពីអ្វីកម្មភាពយើងដែលធ្វើព្រោះសាគុំយើងងាប់បាត់ដាច់ខាតឬក៏បានពាក់ព័ន្ធជាមួយបាត់លំនៅព្រៃឈើអីអីហើយគាត់ធ្លាប់បានទាំងផ្ដល់នៅការសហការជាមួយនឹងអាជ្ញាធរតៃໃក៏ប៉ុន្តែយើងឃើញថាព្រៃបានវិវាទបាទហើយម្ដងថ្ងៃនេះក៏មានប្រាក់ទ័រមានគ្រឿងយន្តចូលទៅឈូសឆាយបន្តទៀតព្រះរាជអាជ្ញាអមសាលាដំបូងខេត្តរតនគិរីលោកជាពេជ្របដិសេធមិនផ្ដល់បទសម្ភាសដល់អាស៊ីសេរីទេនៅថ្ងៃទី25ខែធ្នូដែលលោកបញ្ជាក់យ៉ាងខ្លីថាមិនបានដឹងអំពីរឿងនេះរីឯព្រះរាជអាជ្ញារងអមសាលាដំបូងខេត្តរតនគិរីលោករាបូរ៉ាឌីក៏មិនអាចទទួលបានដែរព្រោះទូរស័ព្ទរបស់លោកហៅចូលចានដងតែគ្មានអ្នកទទួលដំណាងសហគមន៍ជួនជាដើមភេតិចទំពូនដែលចូលខ្លួនទៅស្រាយបំភ្លឺរឿងនេះលោកឈនផូឡាចាត់ទុកពាក្យបណ្ដឹងនេះគឺផ្ទុយពីការពិតក្នុងបំណងគម្រាមកំហែងឆន្ទៈប្រជាសហគមន៍ដែលលះបង់អាយុជីវិតការពារព្រៃឈើដែលទទួលរងការកាប់បំផ្លាញឥតឈប់ឈរលោកថាសហគមន៍រកឃើញភស្តុតាងនិងឯកសារជាច្រើនដែលបញ្ជាក់ថាអាជ្ញាធរភូមិឃុំនិងសមត្ថកិច្ចខ្លះមានជាប់ពាក់ព័ន្ធនឹងករណីលក់ឈើមូលក្នុងព្រៃអភិរក្សឲ្យជនជាតិវៀតណាមតម្លៃ 15,000 ដុល្លារនិងឃុំឃិតគ្នាឈូឆាយជនទានព្រៃអភិរក្សមកធ្វើជាសម្បត្តិបុគ្គលបែបអនាធិបតេយ្យគ្មានអាជ្ញាធរជំនាញណាអើពើឡើយខ្ញុំបានលើកពីផុសតាងដែលមេភូមិគាត់ផ្ដិតលើដៃលក់ព្រៃអភិរក្សនិងដែនជម្រកសត្វព្រៃលំផាត់និងបុគ្គលទៅឲ្យវៀតណាមនឹងចំនួន 15,000 ដុល្លារដែលគាត់លក់ឲ្យហ្នឹងគឺកិច្ចសន្យាហ្នឹងបងក្នុងដីសហគមន៍គឺមានគេឈូសឆាយអិចអបុលគេឈូសដីព្រៃលក់ដាក់ខ្លះដាំកន្ទីដាំអីហើយខ្ញុំលើកផុសតាងហ្នឹងមកទៅឲ្យអភិញ្ញាមន្ត្រីសម្បល់សម្បល់សមាគមអាត6លោកដិនខននីយល់ថាពាក្យបណ្ដឹងនេះ
ជាការកម្រៀងកំហែងសិទ្ធិបញ្ចេញមតិរបស់ប្រជាសហគមន៍ដែលការពៀធនធានធម្មជាតិនិងរារាំងសហគមន៍មិនឲ្យឈឺឆ្អើរឬបាត់ល្មើសព្រៃឈើលោកមានជំនឿថាតំណាងអាយកានិងតុលាការខេត្តនេះនឹងស្វែងរកយុត្តិធម៌ជូនសកម្មជនបរិស្ថាននិងមន្ត្រីអាត6ខណៈដែលមានឯកសារជាច្រើនដែលសហគមន៍ប្រមូលបានជាភស្តុតាងសំខាន់ងាយស្រួលឲ្យតុលាការស៊ើបអង្កេតរកការពិតដើម្បីផ្ដល់យុត្តិធម៌ជូនប្រជាពលរដ្ឋបាទនឹងវាជាករណីដែលប្តឹងដើម្បីគម្រាមកំហែងពួកគាត់ក្នុងការបញ្ចេញមតិប្តឹងដើម្បីទប់ស្កាត់ពួកគាត់ដើម្បីកុំឲ្យគាត់ធ្វើការការពារបរិស្ថានទៅវិញទេមិនមែនប្តឹងដើម្បីឲ្យមានយុត្តិធម៌ទៅដល់ការកាប់បំផ្លាញបរិស្ថាននេះពួកថាពួកគាត់ណាក៏ដឹងដែរថាតែគាត់ជាអ្នកការពារបរិស្ថានលោកប៉ែនបូណាពន្យល់ថាខ្លឹមសារច្បាប់ព្រហ្មទណ្ឌបុគ្គលគ្រប់រូបនៅគ្រាដែលប្រទះឃើញបទល្មើសឧក្រិដ្ឋហើយមិនប្តឹងបរិហាគឺជននោះត្រូវផ្ដន់ទោសដាក់ពន្ធនាគារពី1ឆ្នាំដល់3ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលដល់6លានរៀលកាលពីចុងឆ្នាំ2017តំណាងអ្នកភូមិសមុទ្រក្រោមចំនួន9នាក់បានដាក់ពាក្យប្តឹងបរិហាក្រុមមន្ត្រីមូលដ្ឋាននិងមន្ត្រីជំនាញបរិស្ថាន7នាក់ដែលអ្នកភូមិចាត់ទុកថាបានអនុគ្រោះឲ្យកើតមានបទល្មើសព្រៃឈើនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនជូនអัยការសាលាដំបងខេត្តរតនគិរីសំណុំរឿងនេះសហគមន៍រកឃើញថាកិច្ចសន្យាទិញលក់ឈើមូលប្រព្រឹត្តឡើងដោយមេភូមិនិងអនុប្រធានភូមិក៏ប៉ុន្តែរហូតមកទល់ពេលនេះសំណុំរឿងនេះត្រូវបានតំណាងអัยការខេត្តរតនគិរីតម្កល់ទុកអត់ចាត់ការហើយសហគមន៍ត្រៀមប្តឹងទាស់ទៅសាលាតូនៅពេលឆាប់ឆាប់ខាងមុខនេះខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីតើតើនឹងចំនួនដីធ្លីរ៉ាំរ៉ៃនៅខេត្តប្រចេះវិញគឺពលរដ្ឋនៅឃុំពីធ្នូស្រុកស្នួលខេត្តប្រចេះកំពុងបណ្ដាក់គ្នាឡើងមករីគ្នាភ្នំពេញដើម្បីត្រៀមដាក់ញត្តិជាលើកទី10សំខាន់អន្តរាគមពីមេដឹកនាំរបស់លហ៊ុនសែនសង្គមស៊ីវិលខ្លាំមើលករណីនេះបារម្ភពីបាតុភិបបាតុកិច្ចគ្នាជាថ្មីរវាងកងកម្លាំងជាមួយពលរដ្ឋបើសិនជាអាជ្ញាធរនៅតែបណ្ដាលបណ្ដោយមិនព្រមរងយន្តការដោះស្រាយវិវាទនេះឲ្យបានឆាប់ព្រោះធ្លាប់ប៉ះគ្នាម្ដងមកហើយកាលពីថ្ងៃទី8មីនាបាទសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍នេះលម្អិតនៅព្រឹកស្អែកបាទលោកនាយកទីមេត្រីកម្មកោរោងចក្រ Prestige នៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបន្តធ្វើកតកម្មមករោងចក្រនៅថ្ងៃទី2នៅថ្ងៃទី25ធ្នូនេះដើម្បីទាមទារឲ្យក្រុមហ៊ុនឬភាគីរោងចក្រចូលយកតំណែងកម្មកោឬសហជីពចូលធ្វើការវិញតំណែងកម្មកោរោងចក្រ Prestige Garmin ដែលរងការបញ្ឈប់គឺលោកហ៊ុនសវិតប្រាប់អាស៊ីសេរីថាកតកម្មថ្ងៃទី25ធ្នូមានកម្មកោប្រមាណជា200នាក់នាំគ្នាអង្គុយតវ៉ាមុខទ្វាររោងចក្រខណៈដែលរោងចក្របានហើយអ្នកលក់មករោងចក្រទាំងអស់ចូលទៅលក់នៅក្នុងរោងចក្រហើយបិទទ្វារធំដើម្បីកុំឲ្យកម្មករដទៃចូលមកធ្វើកតកម្មលោកហ៊ុនសវិតអះអាងថាក្រោយកតកម្មបានមួយថ្ងៃអាជ្ញាធរមូលដ្ឋានបានទៅសម្រាប់សម្រួលឲ្យកម្មករចូលធ្វើការវិញនិងស្នើសុំឲ្យចរចាគ្នាប៉ុន្តែភាគីរោងចក្រមិនព្រមអត់ទៅវត្តពីម្សិលមិញពួកគាត់អត់គ្មានពីណាចូលមួយបងពួកគាត់អត់ចូលគឺពួកគាត់ថាក៏ទៀនទាតែសិទ្ធិសេរីភាពនឹងបានឲ្យខ្ញុំចូលធ្វើការវិញទៅប៉ុណ្ណឹងហើយបងហើយរួចចាក់មានច្បាប់ត្រឹមត្រូវស្របតាមនឹងលក្ខខណ្ឌគោលការណ៍របស់ទីរដ្ឋភិបាលចាមកហើយបងបាទកម្មកោរោងចក្រនេះបានចាប់ផ្ដើមធ្វើកតកម្មក្រោយពេលម៉ោងសម្រាកពិសាបាយថ្ងៃត្រង់រួចកាលពីថ្ងៃទី24ធ្នូគឺក្រោយពេលពួកគេលើកដំណឹងថាថៅកែបានបញ្ឈប់លោកហ៊ុនសវិតដែលពួកគេបានបោះឆ្នោតឲ្យធ្វើជាប្រធានសហជីពប្រចាំរោងចក្ររោងចក្រ Prestige Garment បានបើកដំណើរការនៅដើមខែឧសភាស្ថិតនៅភូមិជីម៉ៅឃុំត្បែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលកម្មកោអង្គថាគិតត្រឹមចុងឆ្នាំ
នេះគឺរងចាក់ទើបកាត់ដំណើរការបាន7ខែនិងមិនទាន់មានសហជីពទេដូច្នេះកម្មករបានប្រមូលគ្នាបង្កើតសហជីពដើម្បីបម្រើផលប្រយោជន៍កម្មករសង្គមស៊ីវិលខ្លាំមើលសិទ្ធិការងារអាងថាទាំងច្បាប់ការងារទាំងច្បាប់សហជីពអនុញ្ញាតឲ្យកម្មករមានសិទ្ធិបង្កើតសហជីពដោយខ្លួនឯងដោយមិនចាំបាច់ជូនដំណឹងទៅភាគីថៅកែទេថៅកែរងចាក់មិនអាចប្រើហេតុផលផ្សេងៗដើម្បីបញ្ឈប់ថ្នាក់ដំណំសហជីពដែលជាតំណាងឲ្យកម្មករទេហើយភាគីរងចាក់ត្រូវមានកាតព្វកិច្ចទទួលយកសហជីពចូលធ្វើការវិញបើសិនជាមានករណីនេះតំណាងកម្មករដែលរងការបញ្ឈប់នោះលោកហ៊ុនសវិតអះអាងថានឹងបន្តតវ៉ារហូតដល់ថៅកែព្រមទទួលយករូបគាត់ចូលធ្វើការវិញបាទលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដល់រៀបរៀងដល់ខ្ញុំបាទទីនសាករិយាភិរដ្ឋនីវ៉ាស៊ីនតោនជាបន្តទៅនេះសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីបាទលោកនាងជាទីមេត្រីខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកនាងជាថ្មីម្ដងទៀតជាបន្តទៅនេះគឺជានាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីវិទ្យការអ្នកស្ដាប់វិទ្យុអាស៊ីសេរីបានលោកនាយកទីមេត្រីវិទ្យការអ្នកស្ដាប់អាស៊ីសេរីនៅពេលនេះគឺថាយើងនឹងជជែកថាតើប្រព័ន្ធផ្សព្វផ្សាយឯកជននៅកម្ពុជាស្ថិតនៅក្រោមកណ្ដាប់ដៃរបស់លោកហ៊ុនសែនឬយ៉ាងណាហើយវាគ្មិនចូលរួមរបស់យើងនៅពេលនេះយើងមាន2រូបគឺលោកណាប់វីលោកជានាយកផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលព័ត៌មានកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឬហៅកាត់ថា CCIM វិក្កមយើងមួយរូបទៀតគឺលោកកឹមសុខអ្នកវិភាគនយោបាយនិងខ្លំមើលសង្គមបាទលោកកឹមសុខយើងភ្ជាប់លោកតាមប្រព័ន្ធ Skype ឯលោកណាប់វីយើងភ្ជាប់លោកតាមបណ្ដាញទូរស័ព្ទបាទសូមជម្រាបសួរលោកទាំងពីរបាទបាទជម្រាបសួរលោកទីនសាការ្យាហើយជម្រាបសួរបងណាប់វីផងនិងជម្រាបសួរអ្នកស្ដាប់និងអ្នកទស្សនាទូទាំងអាស៊ីសេរីបាទលោកណាប់វីលឺទេបាទហៅខ្ញុំទទួលបានលោកសកលយ៉ាងបាទបាទបាទហៅបាទបាទបាទលឺបាទអរគុណបាទលោកនេះទីមេត្រីអង្គការអ្នកកសែតគ្មានព្រំដែនតាមពីសប្តាហ៍មុនបានដាក់ចំណាត់ថ្នាក់កម្ពុជាអក្រក់សម្រាប់អ្នកកសែតបំពេញវិជ្ជាជីវៈនៅកម្ពុជាគឺកម្ពុជាជាប់ចំណាត់ថ្នាក់លេខ142ក្នុងចំណោម180ប្រទេសនៅក្នុងឆ្នាំ2018នេះកម្ពុជាធ្លាប់ជាប់ចំណាត់ថ្នាក់បានធ្លាក់ចំណាត់ថ្នាក់នេះយ៉ាងគំហុករហូតដល់10លេខគឺធ្លាក់ពីលេខ132នៅក្នុងឆ្នាំ2017មកនៅលេខរៀងទី142នេះហើយអង្គការនេះបញ្ជាក់ថាការធ្លាក់ចុះនេះដោយសារតែរបបលហ៊ុនសែនកំពុងចម្លងតាមគំរូប្រទេសចិនកុម្មុយនីសក្នុងការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយដែលគ្រប់គ្រងរដ្ឋនៅបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយដែលឯករាជ្យបាទតកតងទៅនឹងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាដែលធ្លាក់យ៉ាងកំហុកពីពិសេសគឺអ្នកដែលអ្នកកសែតដល់អាយក្រេតពិបាកធ្វើការនៅក្នុងប្រទេសកម្ពុជានេះលោកណាប់វីដែលលោកធ្វើការជាប់ជាមួយអ្នកកសែតហើយធ្វើការអំពីប្រព័ន្ធផ្សព្វផ្សាយតែម្ដងតើលោកវាតម្លៃបែបណាដែរចំពោះបញ្ហាសិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មាននៅកម្ពុជាបច្ចុប្បន្ននេះបាទសូមជម្រាបអរគុណលោកសកលយ៉ាបាទជាការពិតអ្វីដែលខ្ញុំស្កាស្កប់សង្កល់ចំពោះការអនុវត្តការងាររបស់អ្នកសារព័ត៌មានដែលឯករាជ្យក្នុងប្រទេសកម្ពុជាយើងខ្ញុំគិតខ្ញុំមើលឃើញថា
ពួកគាត់ពិតជាមានការពិបាកនៅក្នុងការបំពេញភារកិច្ចរបស់ពួកគាត់នៅក្នុងការរៀបការព័ត៌មានដោយឯករាជ្យឬមួយក៏យើងអាចនិយាយបានថាចំពោះអ្នកសារព័ត៌មានដែលគាត់ធ្វើកិច្ចការឬក៏គាត់ធ្វើសេចក្តីរាយការណ៍ដែលស្ដាប់ទៅគឺមិនគាំទ្ររដ្ឋាភិបាលឬមួយក៏គាត់រាយការណ៍ដែលធ្វើឲ្យប៉ះពាល់ទៅដល់មន្ត្រីកាន់អំណាចនៅក្នុងជួររដ្ឋាភិបាលឬមួយក៏អ្នកមានអំណាចហ្នឹងគឺពួកគាត់ជួបបញ្ហាលំបាកនៅក្នុងការធ្វើការជាក់ស្ដែងគឺអ្វីដែលពួកគាត់លំបាកហ្នឹងគឺទីមួយទាក់ទងជាមួយនឹងរឿងការរើសអើងជាមួយនឹងកិច្ចការរបស់អ្នកសារព័ត៌មានឯករាជ្យទាក់ទងជាមួយនឹងសារគម្រាមកំហែងពីមន្ត្រីមួយចំនួនពីអ្នកដែលទាក់ជាមួយនឹងក្រុមហ៊ុនឯកជនហើយដែលត្រូវអ្នកសារព័ត៌មានទាំងអស់ហ្នឹងគាត់សរសេរព័ត៌មានហើយព័ត៌មានទាំងអស់ហ្នឹងវាប៉ះពាល់ទៅដល់ការរកស៊ីរបស់ពួកគាត់ហ្នឹងក៏ជួបការលំបាកដែរហើយមួយវិញទៀតទាក់ទងជាមួយនឹងរឿងស្ថានភាពនៃការទទួលបានបានសារព័ត៌មានរបស់អ្នកសារព័ត៌មានហ្នឹងក៏មានការពិបាកសម្រាប់ពួកគាត់ដែរហើយការលំបាកនេះគឺពួកគាត់ក៏នៅពេលដែលពួកគាត់មិនមានបានហ្នឹងគឺពួកគាត់មានការពិបាកនៅក្នុងការចោះយកព័ត៌មានក៏ដូចជាជួបសម្ភាសជាមួយនឹងមន្ត្រីអាជ្ញាធរនៅមូលដ្ឋានហើយនឹងមន្ត្រីរដ្ឋាភិបាលជាដើមនេះគឺជាអ្វីដែលយើងឃើញថាយើងជួបបញ្ហាលំបាកជាក់ស្ដែងចឹងហើយបានយើងឃើញតួលេខនៃសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងរយៈពេល 2-3 ឆ្នាំចុងក្រោយនេះគឺមានការធ្លាក់ចុះជាបន្តបន្ទាប់ដែលធ្វើឲ្យយើងជាអ្នកដែលធ្វើការដើម្បីពង្រឹងសេរីភាពបញ្ចេញមតិហើយជាពិសេសគឺទាក់ទងជាមួយនឹងសេរីភាពសារព័ត៌មាននេះយើងមានការព្រួយបារម្ភពីពួកព្រួយបារម្ភដោយសារតែតួនាទីរបស់យើងគឺជាតួនាទីសំខាន់មួយនៅក្នុងការចូលរួមចំណែកធ្វើឲ្យមានតម្លាភាពនឹងការអភិវឌ្ឍសង្គមដែលទទួលបានស្មើភាពសម្រាប់អ្នកមាននិងអ្នកក្រនៅក្នុងប្រទេសកម្ពុជាយើងបាទបាទអរគុណលោកដំវីបាទយើងឃើញថាតកតងសិទ្ធិសេរីភាពសារព័ត៌មាននេះដោយលោកដំវីបានបញ្ជាក់ជាងថាមានការគម្រាមកំហែងពីអាជ្ញាធររដ្ឋពីមន្ត្រីជាន់ខ្ពស់ពីក្រុមហ៊ុនឯកជននៅពេលដែលអ្នកសារព័ត៌មានឯករាជ្យសេរីប៉ះពាល់ទៅលើផលប្រយោជន៍របស់អ្នកទាំងនោះមិនត្រឹមតែអ្នកសារព័ត៌មានទេអ្នកសារព័ត៌មានគិតពីឆ្នាំ93មកដល់ពេលនេះគឺមានការបាញ់សម្លាប់ជាង20នាក់ទៅហើយហើយឃាតករក៏មិនទាន់បានរកឃើញដែរក្រៅពីអ្នកសារព័ត៌មានគឺអ្នកដែលហ៊ានបញ្ចេញមតិរិះគន់ចំចំទៅលើរបបលោកហ៊ុនសែនជាស្ដាយនៅលោកកុំសុកតែម្ដងលោកត្រូវបានអាជ្ញាធររបស់ក្រុងពេញចាប់ដាក់ពន្ធនាគារក្រោយមកលោកនៅតែហ៊ាននិយាយហ៊ានរិះគន់ត្រូវបានលោកហ៊ុនសែនគំរាមចាប់ខ្លួនឡើងវិញរហូតដល់លោកភៀសខ្លួនទៅដល់ប្រទេសសាំងឡុងនេះជាដំបូងនេះតើលោកកុំសុកមើលឃើញយ៉ាងណាដែរចំពោះការរដ្ឋបတ်សិទ្ធិសេរីភាពបញ្ចេញមតិនេះតើអ្វីជាកត្តាចម្បងដែលជំរុញឲ្យរបបលោកហ៊ុនសែនមានការរដ្ឋបတ်បែបនេះបាទអ្នកបញ្ចេញមតិឬក៏ការបញ្ចេញមតិឬសេរីភាពសារព័ត៌មានហ្នឹងវាជាបេះដូងមួយផ្នែកធំនៃសិទ្ធិសេរីភាពប្រជាធិបតេយ្យក៏ប៉ុន្តែសិទ្ធិសេរីភាពសារព័ត៌មានរាល់ថ្ងៃខ្ញុំអនុញ្ញាតអ្នកសារព័ត៌មានណាធ្វើការដោយប្រលឹងចោលសក់ម្ល៉េះហើយបើអ្នកព័ត៌មានអ្នកបញ្ជូនព័ត៌មានធ្វើការដោយប្រលឹងចោលសក់នោះមានន័យថាសេរីភាពប្រជាធិបតេយ្យវាស្ទើរតែស្លាប់បាត់ប្រលឹងពីព្រោះបើយើងឲ្យតម្លៃទៅលើសេរីភាពប្រជាធិបតេយ្យលុះត្រាតែយើងឲ្យតម្លៃជាសំខាន់ទៅលើសេរីភាពសារព័ត៌មាននិងការបញ្ចេញមតិគោលដៅសំខាន់របស់គេបានជាពិបត្តិកុំឲ្យសេរីភាពសារព័ត៌មាននេះវាទលំទលាយ
មកពីនាយកដឹកចំលោកហ៊ុនសែនផ្ទាល់បើគិតអំពីសមត្ថភាពរបស់គាត់គាត់មិនអាចស្រមៃធ្វើនាយករដ្ឋមន្ត្រីបានយូរដំណឹងទេដូច្នេះអ្វីដែលជាគោលដៅសំខាន់របស់គាត់គឺការបន្តអំណាចឬការរក្សាអំណាចដោយទី1ហ្នឹងការពឹងផ្អែកយួនអញ្ចឹងទៅទី2ពឹងផ្អែកចិនអញ្ចឹងទៅទី3គឺគាត់ពង្រឹងបណ្ដាញកម្លាំងប្រដាប់អាវុធរបស់គាត់ហើយដើម្បីពង្រឹងអាហ្នឹងបានគាត់យកមូលដ្ឋាន2ធំមូលដ្ឋាន1គឺការគ្រប់គ្រងធ្វើជាមេចំណាយវិនិយោគនៅប្រទេសកម្ពុជាទាំងអស់ហើយទី2គឺគ្រប់គ្រងឲ្យបាននៅប្រព័ន្ធសុខផ្សាយព័ត៌មានជាក់ស្ដែងណាយើងឃើញហើយអឺដើម្បីអាចរក្សាអំណាចជនផ្ដាច់ការនៅលើពិភពលោកប្រទេសណាក៏ដោយលោកហ៊ុនសែនក៏ដោយគឺដើម្បីធ្វើព្រឹត្តិការណ៍អ្វីមួយទៅកាន់អំណាចរបស់ខ្លួនគឺគេច្បាមយកឲ្យបាននៅបណ្ដាញសារព័ត៌មានឧទាហរណ៍ឆ្នាំ1997គាត់ធ្វើរដ្ឋប្រហារហើយគាត់ប្រមូលយកបណ្ដាញព័ត៌មាននៃបកទាំងឡាយដែលមិនមែនជាគណៈបកសម្ព័ន្ធជាមួយគាត់ឬក៏មិនមានគំនិតដូចគាត់ឧទាហរណ៍ថាទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ9របស់គណៈបកហ៊ុនសែនពេញពេលនោះនៅពេលដែលគាត់ធ្វើរដ្ឋប្រហារហើយគាត់ប្រកាសថាទូរទស្សន៍នោះជារបស់គាត់គាត់មានទុនរហូតដល់ 90% ដើម្បីអីយកទូរទស្សន៍នោះទៅផ្សាយបំភ្លៃបំភ័ន្ធធ្វើយុទ្ធនាការចិត្តសាស្ត្រនយោបាយសម្រាប់បំភ្លៃស្ថានភាពនៅប្រទេសកម្ពុជានៅពេលនោះក្រោយមកឃើញទេនៅឆ្នាំ2013ឆ្នាំ2013នៅពេលដែលគាត់ប្រំព្រៀងនឹងរំលាយគណៈបក្សសង្គ្រោះជាតិប្រំព្រៀងនឹងកម្ចាត់អ្នកប្រឆាំងប្រំព្រៀងនឹងចាប់លោកកឹមសុខាដាក់គុកជាដើមគាត់ប្រមូលឲ្យបានទាំងអស់នៅការគ្រប់គ្រងបណ្ដាញព័ត៌មានដែលគាត់ប្រមូលពីមុនមកគាត់គ្រប់គ្រងហើយក៏ប៉ុន្តែរឿងមួយទៀតគឺគាត់មិនអោយបង្កើតនៅទូរទស្សន៍ព្រះអាទិត្យរបស់គណៈបក្សសង្គ្រោះជាតិចេញទេដោយសារអីអានោះហើយវាជាមូលដ្ឋានសំខាន់សម្រាប់ផ្សព្វផ្សាយឲ្យដឹងអំពីអំពើអ្វីដែលជាចំណុចពន្លឺដ៏អាក្រក់របស់គាត់នៅក្នុងការរក្សាអំណាចដូច្នេះគាត់ត្រូវគ្រប់គ្រងបណ្ដាញព័ត៌មានឲ្យបានណែនពីព្រោះព័ត៌មានគឺជាអាវុធចិត្តសាស្ត្រធំក្នុងការធ្វើសង្គ្រាមចិត្តសាស្ត្រនយោបាយនៅក្នុងការរក្សាអំណាចនៃមេដឹកនាំនៅលើសកលលោកមានដឹកនាំណាក៏ដោយម្ល៉េះហើយរឿងទាំងអស់ហ្នឹងហើយបានជាគាត់ព្យាយាមម្ដងហើយម្ដងទៀតនៅក្នុងការគ្រប់គ្រងឲ្យបានណែននៅបណ្ដាញព័ត៌មាននៅប្រទេសកម្ពុជាពីព្រោះអីគឺអំណាចរបស់គាត់គោលដៅធំគឺអំណាចហើយបើបែកខ្ចីសារព័ត៌មានឬក៏មានព័ត៌មានឯករាជ្យផ្សព្វផ្សាយទៅដល់ប្រជានិងផ្នែករបស់ពលរដ្ឋនោះគាត់ពិបាកទុកបាទលោកកំសុកមានប្រសាសន៍ថាលោកហ៊ុនសែនមិនដាល់សម័យថាលោកមានសមត្ថភាពលោកមិនមានសមត្ថភាពនៅក្នុងការដឹកនាំប្រទេសទេជានាយករដ្ឋមន្ត្រីយូរអង្វែងដោយបែបនេះទេក៏ប៉ុន្តែប្រទេសទៅវិញអ្វីដែលលោករៀបរាប់នេះពីយុទ្ធសាស្ត្រពីមួយទៅមួយលោកហ៊ុនសែនជាមួយគ្រប់គ្រងកម្ពុជាកម្ពុជាដល់អាវុធទី2គ្រប់គ្រងប្រព័ន្ធសុខផ្សាយគ្រប់គ្រងអ្នកវិនិយោគហើយជាទិសដៅដើម្បីបន្តអំណាចទៅមុខប្រទេសបាននេះនេះមិនបង្ហាញថាពីសមត្ថភាពរបស់លោកលោកមានសមត្ថភាពក្នុងសង្គមប្រជាធិបតេយ្យគឺការប្រកួតប្រជែងដោយសេរីត្រឹមត្រូវយុត្តិធម៌ទទួលយកបានការផ្ដល់សេរីភាពផ្ដល់សេរីភាពយ៉ាងហោចណាស់ជាមូលដ្ឋានដល់ពលរដ្ឋក្នុងការរើសតំណែងរបស់ខ្លួនផ្ដល់សេរីភាពឲ្យពលរដ្ឋជ្រើសរើសតំណែងរបស់ខ្លួនតាមរយៈការបោះឆ្នោតត្រឹមត្រូវនិងយុត្តិធម៌ផ្ដល់សេរីភាពក្នុងការប្រកួតប្រជែងសម្រាប់អ្នកប្រកួតប្រជែងគ្រប់គ្នានៅក្នុងការបោះឆ្នោត
ផ្ដល់សេរីភាពដល់អ្នកសារព័ត៌មានមិនមែនរៀបចំផែនការបិទគេកំទេចគេអានោះវាមិនមែនជាសមត្ថភាពពិតប្រាកដនៅក្នុងការដឹកនាំប្រទេសទេប៉ុន្តែនេះវាជាអំពើទុច្ចរិតប្រសិនបើគាត់មានសមត្ថភាពពិតប្រាកដនៅក្នុងការទៅកាន់អំណាចដែលត្រឹមត្រូវគាត់ច្បាស់ជាធ្វើហើយប៉ុន្តែដោយសារគាត់អត់មានម្ល៉េះហើយទៅអំណាចរបស់គាត់បានដោយសារការរៀបចំបណ្ដាញរៀបចំបណ្ដាញដោយការប្រើកម្លាំងប្រដាប់អាវុធដោយការប្រើលុយកាក់ហើយបណ្ដាញហ្នឹងឯងវាមានដើមតោងរបស់វាដើមកំណើតរបស់វាគឺការលើកបន្ទុកឬលើកស្ទួយដល់យួនឆ្នាំ1979រហូតដល់ឆ្នាំ1985គាត់ធ្វើជាប្រធាននៃឧត្តមក្រុមប្រឹក្សារដ្ឋមន្ត្រីកាលនោះឧត្តមប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីដែលមានឋានៈជានាយករដ្ឋមន្ត្រីនោះដូច្នេះគាត់បានឡើងធ្វើជានាយករដ្ឋមន្ត្រីដោយសារបណ្ដាញនោះបណ្ដាញយួនហើយគាត់រៀបដោយបណ្ដាញដោយទុច្ចរិតក្នុងការប្រើអាវុធប្រើលុយកាក់ប្រើទ្រព្យជាតិក្នុងការរក្សាអំណាចរបស់គាត់ប្រសិនបើគាត់ពិតជាមានសមត្ថភាពមែនគាត់រៀបចំការប្រកួតប្រជែងឲ្យត្រឹមត្រូវពីព្រោះអ្នកមានសមត្ថភាពគេអត់ប្រើនៅយុទ្ធកលនយោបាយទុច្ចរិតក្នុងការទៅកាន់អំណាចដោយបំផ្លាញនៅសមិទ្ធផលជាតិឬក៏បំផ្លាញនៅផលប្រយោជន៍ជាតិនិងប្រជារាស្ត្រទេគេត្រូវធ្វើយ៉ាងណាដើម្បីឲ្យជាតិនិងប្រជារាស្ត្រសប្បាយសប្បាយក្រោមសមត្ថភាពដឹកនាំរបស់ខ្លួនអអសាទរហើយដែលគេប្រើពាក្យថាជារដ្ឋបរិសុទ្ធជាតិឬវីរៈបរិសុទ្ធជាតិនោះអនុបានជាអ្នកដឹកនាំប្រកបដោយសមត្ថភាពជាតិខ្ញុំឧទាហរណ៍មួយលោកមហាធិរនៅប្រទេសម៉ាឡេស៊ីលោកមហាធិរគាត់ទៅដឹកនាំជាតិដោយបង្ហាញអំពីសមត្ថភាពពិតប្រាកដណាឧទាហរណ៍វិនិយោគវិនិយោគគាត់មិនទទួលយកទាំងអស់ទេវិនិយោគពីចិនក៏ដោយពីអាមេរិកក៏ដោយពីអឺរ៉ុបក៏ដោយគាត់និយាយថាគាត់ទទួលយកការប្រើលុយមកវិនិយោគទៅប្រទេសគាត់ក៏ប៉ុន្តែប្រសិនបើទៅវិនិយោគគ្រាន់តែបង្ហាញអំពីការធ្វើអាជីវកម្មខ្ពស់ៗហើយមិនផ្ដល់បច្ចេកវិទ្យាបណ្ដុះបណ្ដាលពលរដ្ឋម៉ាឡេស៊ីឲ្យបានត្រឹមត្រូវច្បាស់លាស់ដើម្បីពលរដ្ឋម៉ាឡេស៊ីមានការរីកចម្រើននិងរឹងមាំដោយខ្លួនឯងគាត់មិនទទួលយកទេនោះហើយបានបញ្ជាក់ថាជាមេដឹកនាំប្រកបដោយសមត្ថភាពតែយើងវិញគឺប្រើលុយជាតិដើម្បីរក្សាអំណាចទុតិយជាតិឯងនោះមិនមែនជាមេដឹកនាំប្រកបដោយសមត្ថភាពខ្ពស់ប្រកបទេបាទអរគុណលោកកឹមសុខបាទដើម្បីឲ្យដឹងកាន់តែច្បាស់ប្រមាណថែមទៀតថាតើលោកហ៊ុនសែនពិតជាមានអធិបុលឬក៏ប្រព័ន្ធផ្សព្វផ្សាយឯកជនឬក៏ប្រព័ន្ធផ្សព្វផ្សាយមួយចំនួនធំនៅកម្ពុជានឹងស្ថិតនៅក្នុងកណ្ដាប់ដែររបស់លោកឬយ៉ាងណានេះជាក់ស្ដែងយើងមើលឃើញកាលពីចំនួនរបស់អគ្គនាយកទទួល CNC កាលពីថ្មីថ្មីនេះលោកហាបីដូចជាលោកដៃទៅក្នុងការដោះស្រាយបញ្ហានេះឲ្យបញ្ជាឲ្យម្ចាស់ក្រុមហ៊ុនទទួល CNC នេះដកអគ្គនាយកនោះចេញតែម្ដងហើយសូមលោកអានាងស្ដាប់ប្រសាសន៍របស់លោកអ៊ុនសែនពីសារបែកធ្លាយនេះបន្តិចសិនបាទសូមចេញខ្ញុំត្រូវតែឈឺឆ្អែតព្រោះវាជាផ្នែកព័ត៌មានដែលវាតកតងជាមួយនឹងកិច្ចការរបស់រដ្ឋាភិបាលហើយខ្ញុំមើលណាស់ហើយ CNC និយាយរួមកិច្ចការដែលតកតងជាមួយនឹងគឺថាខ្ញុំពីគ្រោះពីភាសាជាប់នឹងធ្វើការងារជាប់ជាមួយនឹងគិតមេជាបន្តបន្តមកមិនមែនមកពេលពីពេលទេហើយបុគ្គលិកទូរទស្សន៍ទាំងអស់គឺបុគ្គលិក CNC ហើយដែលបានទទួលការឧបត្ថម្ភគ្រប់គ្រងពីខ្ញុំនិងភារកិច្ចរបស់ខ្ញុំច្រើនជាងគេទាំងអស់បើយន់បានតិចតួចទេ
បាទតើតោងនឹងការលើកឡើងរបស់លោកហ៊ុនសែននេះលោកណប់វីតើដែលលោកហ៊ុនសែននិយាយថាបុគ្គលិករបស់ CNC ហើយបាយ័នអីហ្នឹងដែលគ្រូសាលោកលោកអនុភិយាលោកបានផ្ដល់លុយឧបត្ថម្ភឲ្យអីហ្នឹងតើជាការសូកប៉ាន់ទេចាត់ទុកជាអំពើពុករលួយទេលោកបាទលោកណប់វីបាទខ្ញុំមិនអាចធ្វើការអធិប្បាយថានេះគឺជាអំពើពុករលួយឬក៏មិនជាអំពើពុករលួយទេគ្រាន់តែថាអញ្ចឹងសម្រាប់ខ្ញុំដែលយើងធ្វើការទៅលើសេរីភាពសារព័ត៌មានហើយយើងចង់លើកស្ទួយឯករាជ្យភាពនៃសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងគឺយើងធ្លាប់ឃើញតាមពិតសម្រាប់ខ្ញុំនិយាយជារួមគឺការលូកដៃលើជើងឬមួយក៏ការគ្រប់គ្រងរបស់រដ្ឋាភិបាលទៅលើប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជានេះសម្រាប់ប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីខ្ញុំគិតថាដូចជាមិនមានអីខ្លាំងទេពីព្រោះអ្វីដែលជាការសិក្សាស្រាវជ្រាវរបស់មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធសព្វសាយឯករាជ្យនេះកន្លងមកគឺយើងមានរបាយការណ៍នៃការសិក្សាស្រាវជ្រាវរបស់យើងជាប្រចាំឆ្នាំដែលយើងបានរកឃើញអំពីភាពជាម្ចាស់នៃប្រព័ន្ធសព្វសាយនៅក្នុងប្រទេសកម្ពុជាយើងបើទោះបីជាសម្ដេចនាយករដ្ឋមន្ត្រីមិនលើកដៃនៅក្នុងកិច្ចការរបស់ទូរទស្សន៍ CNC ឬមួយក៏ CGN មក CD នឹងក្តីក៏ប៉ុន្តែយើងបានហៅថាអ្នកដែលជាម្ចាស់គ្រប់គ្រងទៅលើបណ្ដាញទូរទស្សន៍ទាំងអស់នេះគឺអង្គការកិច្ចនៃដែលលោកក៏ជាប្រធានសភាពាណិជ្ជកម្មកម្ពុជាជាមន្ត្រីរដ្ឋាភិបាលផងដែរតែនេះគឺជាផ្នែកមួយហើយផ្នែកមួយទៀតអ្វីដែលជាការសិក្សាស្រាវជ្រាវរកឃើញបាទយើងគឺថាប្រព័ន្ធផ្សព្វផ្សាយទៅតែ 90% នៅក្នុងប្រទេសកម្ពុជានេះតែបើនិយាយដាច់ដោយឡែកតាក់ទងជាមួយនឹងបណ្ដាញទូរទស្សន៍ស្ទើរតែ 100% គឺគ្រប់គ្រងទាំងស្រុងដោយមន្ត្រីរដ្ឋាភិបាលដោយអ្នកដែលមាននាយកាជិតស្និទ្ធជាមួយក៏អ្នកដែលធ្វើការនៅក្នុងជួររដ្ឋាភិបាលក្នុងលើកទីហោដូចជាករណីទូរទស្សន៍បាយ័នដែលគ្រប់គ្រងដោយកូនស្រីរបស់សម្ដេចនាយករដ្ឋមន្ត្រីនឹងក៏ទទួល CGN ហើយនឹងទទួលអាស៊ីអាគ្នេយ៍ចាស់ជាដើមនេះគឺជាអ្វីមួយដែលយើងឃើញហើយយើងមានការព្រួយបារម្ភដោយសារតែការព្រួយបារម្ភរបស់យើងគឺថាដោយសារតែការគ្រប់គ្រងនៅទូរទស្សន៍ទាំងអស់នេះធ្វើឲ្យទូរទស្សន៍ទាំងអស់ហ្នឹងគឺគាត់អត់អាចផ្សព្វផ្សាយនៅព័ត៌មានអ្វីដែលបង្ហាញឬក៏ជំរុញឲ្យមានតម្លាភាពនៅក្នុងសង្គមឬមួយករណីនៃការប្រព្រឹត្តអំពើពុករលួយឬមួយក៏ការកាត់ទេញទ្រព្យសម្បត្តិរបស់មន្ត្រីមានអំណាចមួយចំនួនហ្នឹងឯងបាទបាទអរគុណលោកណប់វីបាទលោកអ្នកទីមេត្រីបាទសិនជាលោកនេះមានសំណួរសូមមកលោកវិក្មិនរបស់យើងសូមដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment Facebook យើងកំពុងផ្សាយផ្ទាល់នេះហើយឥឡូវនេះយើងបានអ្នកស្រីសម្បូរហើយដែលយើងបានភ្ជាប់ហើយសូមជើញអ្នកស្រីសម្បូរសួរមកវិក្មិនរបស់យើងតែម្ដងបាទសូមជើញបាទអ្នកស្រីសម្បូរនេះបាទសូមសួរខ្ញុំស្ដាប់សំដីចាចាលើបាទបាទសូមជើញសូមជំរាបសួរបាទជំរាបសួរខ្ញុំសូមសួរតែអញ្ចឹងដែរចាសំសួរស្ដែងសម្ដីលោករដ្ឋមន្ត្រីគាត់មានប្រសាសន៍មិញណាគាត់ថាគាត់ឧបត្ថម្ភអញ្ចឹងសួរថាតើគាត់បានលុយពីណាមកទៅឧបត្ថម្ភអ្ដែងចាញ់វិជុះហ្នឹងគាត់សម្បើមិនហើយគាត់ឧបត្ថម្ភហ្នឹងដើម្បីទៅឲ្យវិជុះហ្នឹងសម្រាប់តែនិយាយមកបុគ្គលពីបរដ្ឋទេហ្នឹងបាយ័នមានអ្ដែងចាទុទុចាទូទូហ្នឹងអាដែងសម្រាប់តាមកបំពល់ពលរដ្ឋទេហើយពីព្រោះខ្ញុំឃើញទាំងអស់វាអត់មានមួយណាដែលឯកទេហើយអាដែងការដែលបិទប្រព័ន្ធផ្សព្វផ្សាយប្រហែល20 30ជុចហ្នឹងទៀតគឺគាត់សួរថាគាត់តើគាត់ហ្នឹងមានអតិពល
និយាយទៅគឺគ្រប់សម្បត្តិទាំងអស់លើគាត់នេះកើតមកគឺថាគាត់បញ្ជាសតគ្រប់បែបយ៉ាងហើយគឺថាគាត់ធ្វើថ្ងៃនេះគាត់ធ្វើតែដើម្បីប្រយោជន៍របស់គាត់ឬក៏គាត់ដើម្បីប្រយោជន៍ពលរដ្ឋមកប្រយោជន៍ពលរដ្ឋដល់ហេតុអីបានគាត់បញ្ជាសតគ្រប់បែបយ៉ាងអញ្ចឹងខ្ញុំស្គាល់ដល់ហើយសួរថាធ្វើម៉េចដើម្បីឲ្យគាត់នឹងមានសេចក្តីតែចូលជាមនុស្សហើយគាត់ឲ្យវល់មករនឹងខុសត្រូវវិញណាហើយបើកឲ្យវិជុះគេហ្នឹងចូលឲ្យចូលឲ្យមកវាយប្រហារគេសិតថាស្អីវិជុះអាស៊ីសេរីហ្នឹងស្អីណាធ្វើអីណាអីចេះចុះឲ្យចុះសួរថាបណ្ដៃថ្នាក់ដឹកនាំអីក៏គាត់មិនចេះគោរពខោក្រែងគេអញ្ចឹងហើយគាត់ហ្នឹងក៏អាងអីរាល់ថ្ងៃនេះបើគាត់នោះដោយសារតែនឹងវិជាបរិបឬក៏រាល់ថ្ងៃហ្នឹងគឺគាត់ក្រោមពេកលើដីហ្នឹងគាត់គឺជាមនុស្សអកចារគឺគាត់កើតមកគឺគឺគាត់ខ្លាំងតែម្នាក់គាត់ចឹងហ្មងណាគ្នាអ្នកណាដូចថាស្ដាប់អ្នកណាស្ដាប់គេស្ដាប់ឯងអីបានសោះហើយឌីលអ្នក40ថាឃ្លើសិតថាឈួតអីណាអីមិននិយាយឈួតថាអត់សំដីអស់ហ្នឹងគាត់និយាយចឹងនិយាយក្នុងន័យថាម៉េចគាត់មើលងាយគេថាគេហ្នឹងមិនត្រឹមមិនស្មើនឹងគាត់តាមពិតអីនឹងជុកអីនឹងសារព័ត៌មានឯករាជ្យព្រោះថ្ងៃហ្នឹងប្រជាពលរដ្ឋទាំងគេទាំងខ្ញុំគឺបានអីនឹងដកដោយសារអីជុកឯករាជ្យហ្នឹងព្រោះថ្ងៃនឹងតាមអ្នកជំនឿតាមអីនឹងពលរដ្ឋធ្វើអីគឺគេផ្សាយព្រាមឲ្យដឹងបិទប្រកាសព្រាមឲ្យបព័ត៌មានគាត់ហ៊ានទៅឥឡូវហ្នឹងថ្ងៃមុនគាត់ថាខ្ញុំដេកពេទ្យនិយាយខុសព្រាមថាខ្ញុំហ្នឹងឯណាដេកពេទ្យมันเสียแปดเสียไอ้ผมจ้องจะสายแต่ในไอ้พวกเกย์ไอ้เกย์คือเกย์ใหญ่กาเปิดมองบัดអ្នកស្រីបានលើកឡើងថាអ្វីលោកហ៊ុនសែនធ្វើដើម្បីប្រជាពលរដ្ឋឬដើម្បីខ្លួនគាត់ចំពោះអ្នកស្រីវិញយល់ឃើញយ៉ាងណាដែរអ្វីដែលលោកហ៊ុនសែនដឹកនាំប្រទេសកន្លងមកការធ្វើដើម្បីប្រជាពលរដ្ឋដើម្បីខ្លួនគាត់ទស្សនៈអ្នកស្រីវិញដើម្បីប្រជាជនគាត់ម្នាក់ឯងហើយនឹងបាក់គាត់ក្រុមគ្រួសាររបស់គាត់នឹងគាត់មានឈឿនសុខលំបាកនឹងប្រជាពលរដ្ឋរាល់ថ្ងៃរងទុក្ខពេលទាំងនេះសូមបីថាគ្រួសារពលីនឹងក៏យកលុយគ្នាពីនឹងដៃទីមិនដៅភ្នែកទីមិនខំទុក្ខលំបាកនឹងរបស់ប្រជាពលរដ្ឋចុះសួរថាធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់មានចំណិតមានដំណើរភ្នាក់រលឹកនឹងថាទុក្ខលំបាកនេះពលរដ្ឋដែលកំពុងរងទុក្ខពេលទាំងនេះខ្ញុំសូមសួរទៅលោកវិស្មិនណាចាសូមអរគុណបាទអរគុណច្រើនអ្នកស្រីសំបូរបាទកុំសោកសំណួររបស់អ្នកស្រីសំបូរមិនក៏បានលើកឡើងថាលោកហ៊ុនសែនផ្ដល់លុយឲ្យបុគ្គលិក CNT ហើយបាយ័នហ្នឹងតើលោកបានលុយមកពីណាហើយមួយទៀតអ្វីដែលលោកកំពុងធ្វើហ្នឹងគឺថាប្រព័ន្ធសັບសាឯកគ្រីនៅកម្ពុជាមិនមានទេលោកធ្វើទុកបុកម្នេញបិទដូចជាដៃលីហើយនឹងអសិរ័យកន្លងមកជាដើមបាទតើលោកយកឃើញណាដែរចំពោះសំណួររបស់អ្នកស្រីសំបូរនេះបាទអ្នកស្រីសំបូរគាត់មានប្រសាសន៍ត្រូវហើយលោកហ៊ុនសែននិយាយដោយច្បាស់ទៅគាត់ជាមេចំណែកលើគ្រប់វិស័យនៅប្រទេសកម្ពុជាហើយបង្អែកធំរបស់គាត់គឺការពង្រឹងប្រដាប់អាវុធហើយចំណុចទី2ធំដែលខ្ញុំជម្រាបខាងដើមគឺការធ្វើជាមេចំណែកលើការវិនិយោគហើយនឹងគ្រប់គ្រងឲ្យបាននៅប្រព័ន្ធព័ត៌មានដើម្បីគាត់ផ្សាយបន្លប់ទី1គាត់បំពំព័ត៌មានអំពីគាត់ផងទី2គាត់បំភ័ន្តព័ត៌មានអំពីគូប្រកួតប្រជែងគាត់ផងលុយដែលគាត់បានបើយើងយកការពិចារណាថាគាត់យកទៅឲ្យ CNC បុគ្គលិក CNC ឬ CTN ឬបុគ្គលិកទូទៅដទៃបើយើងគិតអំពីលុយរបស់គាត់ហើយគាត់ជាមេចំណាយទៅលើរឿងអស់ហ្នឹងនោះវាមិនមែនជារឿងដែលយើងត្រូវពិចារណាថាវាខុសឬឆ្គងអីទេ
ប៉ុន្តែរឿងដែលសំខាន់លុយនោះមកពីណាសំខាន់លុយនោះធ្វើដោយរបៀបណាពុករលួយកម្រិតណាខ្ញុំឧទាហរណ៍មួយដែលផ្អែកទៅលើសម្ដីរបស់គាត់ផ្ទាល់គាត់និយាយថាប្រសិនបើលោកអុកញ៉ាគិតមេងមិនធ្វើតាមគាត់នោះលោកអុកញ៉ាគិតមេងនឹងក្លាយទៅជាសត្រូវរបស់គាត់ហើយការវិនិយោគទាំងអស់របស់លោកអុកញ៉ាគិតមេងនឹងមានបញ្ហាធ្វើជាសត្រូវហ៊ុនសែននឹងមានបញ្ហាអាពាក្យធ្វើជាសត្រូវនេះមួយមិនមែនជាមេដឹកនាំប្រជាធិបតេយ្យទេពីព្រោះមេដឹកនាំប្រជាធិបតេយ្យគ្មានទេសត្រូវមានតែអ្នកដែលមានវតិផ្ទុយគ្នាអំពីបញ្ហាជាតិក្នុងការប្រគួតប្រជែងគ្នាពាក្យធ្វើជាសត្រូវគឺជាពាក្យរបស់ពួកកុម្មុយនីសដូច្នេះគាត់ជាកុម្មុយនីសសាសាចំណុចទី2អ្វីដែលគាត់មានប្រសាសន៍ថាមុខជំនួយទាំងឡាយរបស់លោកគិតមេនឹងមានបញ្ហាហើយគាត់និយាយថាគាត់ជាអ្នកនៅពីក្រោយក្នុងការផ្ដល់លទ្ធភាពឲ្យលោកគិតមេធ្វើដូច្នេះនេះបញ្ជាក់ច្បាស់ថាលុយទាំងអស់នោះគឺបានមកពីគំនិតទុច្ចរិតនៅពីក្រោយក្នុងការខុបខិតធ្វើជាមេចំណាយលើមុខជំនួយឯទៀតមិនត្រឹមតែលោកគិតមេទេឥឡូវខ្ញុំឧទាហរណ៍មួយបូរីកីឡាការបណ្ដេញពលរដ្ឋចេញអូ Start Olympic ពីមុនលោកវណ្ណលីវណ្ណគាត់ថា40ហតាឥឡូវនៅសល់តែ10ហតាទេពេលតែគាត់នៅរស់អូកោះពេជ្រដីក្រហមសំបុកចាបបឹងកក់កំពង់ផែភ្នំពេញជាដើមរឿងទាំងអស់នោះបើយើងផ្អែកទៅលើសម្ដីរបស់លោកហ៊ុនសែនហើយនឹងការវិនិយោគសម្បត្តិដីធ្លីរាប់លានហិកតានៅប្រទេសកម្ពុជាហើយនឹងរឿងរ៉ាវរឿងផ្សេងៗទៀតប្រេងឈើជាដើមសពតែជាមេគំនិតដែលនៅពីក្រោយដោយលោកហ៊ុនសែនទាំងអស់បានន័យថាលោកហ៊ុនសែនគឺជាមេចែកផលចែកផលពីអក្រិតកម្មពាណិជ្ជកម្មអស់ទាំងនោះហើយនេះជាមិនមែនអំពើពុករលួយធម្មតាទេជាអក្រិតកម្មពាណិជ្ជកម្មកម្រិតខ្ពស់ណាស់កម្រិតបំផ្លាញប្រទេសជាតិកម្រិតធ្វើឲ្យជាតិលិចលង់លុយហ្នឹងគឺលុយគាត់បានពីរឿងអស់ទាំងហ្នឹងហើយលុយដែលបានពីរឿងអស់ទាំងហ្នឹងគឺសុទ្ធតែជាលុយដែលគាត់យកទៅពង្រឹងកងកម្លាំងប្រដាប់អាវុធពង្រឹងគ្រួសារគាត់ពង្រឹងមុខតំណែងគាត់ហើយនឹងពង្រឹងការធានាឲ្យបាននូវការរក្សាអំណាចរបស់គាត់ទៅមុខមិនមែនជាការបំរើប្រទេសជាតិទេម្ល៉េះហើយបាទស្រីខ្លីថាគាត់បាទបាទលោកមានប្រសាសន៍ថាលុយដែលលោកបានមកគឺដោយសារតែការប្រព្រឹត្តអំពើពុករលួយហើយកម្ពុជាក៏ស្ថិតនៅក្នុងចំណាត់ថ្នាក់លេខខ្ពស់ដែរទាក់ទងនឹងការប្រព្រឹត្តអំពើពុករលួយនេះហើយទៅវិញលុយដែលលោកបានមកហើយឲ្យបុគ្គលិក CNC ហើយបាយ័នអីដោយការហាងរបស់លោកនេះតើលោកជាការសូកប៉ាន់ទេដើម្បីឲ្យស្ថានីយ៍ទាំងអស់ហ្នឹងខ្សែល្អល្អអំពីលោកទេបាទបាទអានឹងប្រកាសអង្គភាពប្រចាំអំពើពុករលួយក៏សួរមកគេទៅសើមកគេទៅលើករណីទាំងអស់ហ្នឹងអង្គភាពប្រឆាំងអំពើពុករលួយនិយាយតែចំទៅមិនមែនបង្កើតឡើងដើម្បីប្រឆាំងនឹងជនពុករលួយទេអង្គភាពប្រឆាំងអំពើពុករលួយបង្កើតឡើងដើម្បីធ្វើច្បាប់ហើយគេដាក់មនុស្សនាំគ្នាទៅបកស្រាយបិទបាំងអំពើពុករលួយរបស់ក្រុមលោកហ៊ុនសែនហើយគេចាត់ទៅវិធីនៃការលើតាអ្នកណាដែលជាមនុស្សលោកហ៊ុនសែនចាត់ទុកជាសត្រូវនយោបាយតែប៉ុណ្ណោះទេចំណែកអ្នកផ្សេងផ្សេងទៀតដែលនៅក្បែរលោកហ៊ុនសែនអង្គភាពប្រជាអង្គភាពពុករលួយនេះមិនធ្វើការទេឧទាហរណ៍ខ្ញុំបានព័ត៌មានច្រើនប្រភពអំពីអ្នករកស៊ីកាប់ឈើអ្នករកស៊ីកាប់ឈើនេះបើតាមព័ត៌មានដែលខ្ញុំបានដឹងគឺថាគេប្រជុំជារៀងរាល់2សប្តាហ៍ម្ដងជាមួយនឹងមនុស្សជាន់ខ្ពស់របស់លោកហ៊ុនសែនឬក៏ពេលខ្លះលោកហ៊ុនសែនផ្ទាល់ដើម្បីគេប្រមូលលុយ
ប្រមូលលុយទៅតាមទំហំនៃអ្នកកាប់ឈើនោះអបញ្ញាធំទៅកម្រិតណាបន្ទាប់មកលមមកម្រិតណាហើយអ្នករកស៊ីលមមលមមកម្រិតក្រោមខុសច្បាប់កាប់ឈើហ្នឹងត្រូវប្រជុំមិនមែន2សប្តាហ៍ម្ដងអាច2ខែម្ដងអញ្ចឹងទៅឬពេលមានបុណ្យទានអីធំធំអ្នកទាំងអស់ហ្នឹងមិនអាចបាត់ឈ្មោះពីការដាក់ស្រោមសម្បត្តិទេដូច្នេះរឿងទាំងអស់នេះជារបៀបនៃការប្រមូលលុយប្រមូលលុយពីអំពើពុករលួយប្រមូលលុយពីអំពើលួចជាតិអក្រិតកម្មសម្លាប់ជាតិហើយយកទៅចែកចាយបន្តិចបន្តួចតាមវិស័យតាមវិស័យជាពិសេសរឿងពលរដ្ឋជាដើមតាមវិស័យនានាកងកម្លាំងប្រដាប់អាវុធជាដើមអានឹងយកលុយអក្រិតកម្មពុករលួយទៅសូកឬក៏ទៅលួងចិត្តបន្តជាមួយនឹងអ្នកដែលធ្វើកិច្ចការដើម្បីតែក្រពះបន្តិចបន្តួចហ្នឹងវាជារបៀបដែលបង្ហាញអំពីគំរូអាក្រក់ណាគំរូអាក្រក់បំផុតគំរូអាក្រក់មួយដែលខ្ញុំចង់បញ្ជាក់ដោយខ្លីចុងក្រោយគឺថានៅពេលដែលបែកខ្សែអាចសំឡេងលោកហ៊ុនសែននិយាយថាអគ្គនាយកទូរទស្សន៍ CNC នោះខុស CTN ឬ CNC នោះខុសបាទបាទ CNC នោះខុសបើខុសគេធ្វើតាមច្បាប់គេមិនមែនខុសហើយទៅគម្រាមឲ្យដៃចេញចឹងទេអានោះវាជាការបង្ហាញគម្រូអាក្រក់ថាប្រទេសកម្ពុជាអត់គោរពច្បាប់ទេគោរពមាត់របស់លោកហ៊ុនសែនអោះឧទាហរណ៍មួយទៀតនៅក្រុងព្រះសីហនុក្រុងព្រះសីហនុនៅពេលដែលមានចាក់ដីលុបសមុទ្រស្រាប់តែអភិបាលខេត្តព្រះសីហនុគាត់និយាយថាលមមឈប់ចាក់ឈប់ចាក់ដីនៅមាត់សមុទ្រហ្នឹងទៅណាអានោះវាជាការបង្ហាញមួយដែលប្រជារាស្ត្រមានប្រតិកម្មខ្លាំងណាស់មិនអនុវត្តច្បាប់វាទៅជាខ្លាចអ្នកវិនិយោគដែលធ្វើខុសនឹងទៅវិញវាជាការបង្ហាញគំរូអក្រក់បំផុតក្នុងនាមជាអ្នកដឹកនាំជាតិដោយក្រុមលោកហ៊ុនសែនដូច្នេះប្រទេសជាតិដែលក្រុមលោកហ៊ុនសែននេះមានតែជារឿងដែលត្រូវផ្លាស់ប្ដូរទៅជាប្រទេសប្រជាធិបតេយ្យដែលលើកដំណាងយុត្តិធម៌ស្ទើរអាចប្រទេសនឹងរុងរឿងបានបាទអរគុណលោកកឹមសុខខ្ញុំសូមជួបអ្នកស្ដាប់យើងមួយរូបទៀតគឺលោកវិសាលបាទលោកវិសាលសូមអញ្ជើញបាទលោកវិសាលអរគុណលោកវិសាលប្រធានសកម្មានមកដល់ទីក្រុងសន្តិភាពនៅកន្លែងបាទខ្ញុំចង់ជួយក្រុមកម្មការរបស់យើងចាតាមរឿងសកម្មភាពរបស់យើងគឺជាការរៀបចំយុទ្ធសាស្ត្រនៃសង្គមជាតិរបស់ណាយើងនឹងទទួលយកស្មារតីនេះថាហើយមានហើយមកថាបាក់ឆាយទីថាតែមានណាស់ហើយទីគ្រូរបស់បាក់របស់ថាមកណាគឺកម្មវិធីយ៉ាងនេះឆាយទីថាការទីនេះនេះហើយបាទបាទលោកសាលអរគុណពេជ្ររសាទូរស័ព្ទរបស់លោកប្របាកស្ដាប់បន្តិចប៉ុន្តែខ្ញុំយល់អំពីសំណួររបស់លោកដាសូមិញថានៅកម្ពុជាគឺប្រព័ន្ធសព្វផ្សាយមានសិទ្ធិផ្សាយបានដោយសេរីគឺមានតែប្រព័ន្ធសព្វផ្សាយដែលនិយាយអំពីគុណសម្បត្តិអំពីរឿងល្អល្អរបស់របបបច្ចុប្បន្ននេះទេហើយព័ត៌មានផ្សាយពិតដែលនិយាយចំចំអំពីបញ្ហាអត់កំបាំងទាក់ទងរឿងអំពើពុករលួយហើយទាក់ទងនឹងបញ្ហាផ្សេងៗទៀតគឺមានសិទ្ធិសេរីភាពផ្សាយទេនៅក្នុងចំណុចនេះលោកហ៊ុនសែនខ្លួនឯងផ្ទាល់ក៏បានចោទប្រកាន់មកវិទ្យុសេរីដែរនៅក្នុងបទសម្ភាសន៍ផ្ដាច់មុខមួយថាសេរីផ្សាយតែរឿងអាក្រក់ហើយវិទ្យុនិយាយវិទ្យុអាក្រក់អញ្ចឹងជាដើមលោកដំបីបើសិនជាមេដឹកនាំនៅប្រកាន់ចំហោបែបនេះហើយមិនទទួលស្គាល់យកនៅព័ត៌មានស្ថាបនាព័ត៌មានពិតបែបនេះហើយវាគ្រោះថ្នាក់បែបណាទៅនៅក្នុងសង្គមមួយដែលមិនមានព័ត៌មានណាពិតផ្ដល់ជូនដល់អ្នកស្ដាប់នោះបាទ
នៅក្នុងសង្គមប្រជាធិបតេយ្យប្រព័ន្ធផ្សព្វផ្សាយជាពិសេសប្រព័ន្ធផ្សព្វផ្សាយហើយជារៀងនេះមានសារៈសំខាន់នៅក្នុងការជួយដើរតួនាទីជាអ្នកឆ្លងមើលហើយនឹងជាអ្នកពន់នាំនៅសម្លេងប្រជាពលរដ្ឋជាពិសេសគឺអ្នកដែលមិនមានសម្លេងឬពលរដ្ឋមួយចំនួនដែលគាត់រងគ្រោះពីការពីវត្តហ្នឹងជួនទៅដល់រដ្ឋាភិបាលជារួមតាក់ទងនឹងតួនាទីប្រព័ន្ធផ្សព្វផ្សាយនេះក៏ទោះបីជាយើងឃើញថាប្រព័ន្ធផ្សព្វផ្សាយខ្លះគាត់បានរៀបការតែគិតទៅជំនាញអំពីកិច្ចការឬក៏ការចុះសួរសុខចៃមោយរបស់រដ្ឋាភិបាលហើយប្រព័ន្ធផ្សព្វផ្សាយខ្លះរៀបការតាក់ទងជាមួយនឹងចំណុចអវិជ្ជមានឬមួយក៏បញ្ហាចំនួននានានៅក្នុងសង្គមប៉ុន្តែនៅក្នុងសង្គមវិជាតបតៃប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឬមួយក៏លំហរបស់ប្រព័ន្ធផ្សព្វផ្សាយគឺតែបើកទូលាយនៅក្នុងការឲ្យប្រព័ន្ធផ្សព្វផ្សាយទាំងអស់ហ្នឹងគឺមានជាស្ពៃមួយដើម្បីធ្វើការរៀបការនៅគ្រប់ទិដ្ឋភាពសង្គមជូនទៅដល់រដ្ឋាភិបាលហើយខ្ញុំក៏រំលឹកដែរអំពីរឿងតាក់ទងជាមួយយើងឃើញថារៀងរាល់ឆ្នាំរដ្ឋាភិបាលក៏បានបង្ហាញអំពីចំហរបស់ខ្លួននៅក្នុងការឲ្យមានកិច្ចសហប្រតិបត្តិការឬមួយក៏ការបង្ហាញអំពីឆន្ទៈនៅក្នុងការសហប្រតិបត្តិការជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយក៏ដូចជាអ្នកសារព័ត៌មានផងដែរហើយសម្រាប់ខ្ញុំការសហការជាមួយអ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយទាំងអស់ហ្នឹងវាគួរតែត្រូវបានបញ្ចូលនៅកិច្ចសហប្រតិបត្តិការមួយរបស់ជាមួយនឹងអ្នកសារព័ត៌មានឯករាជ្យហើយនឹងជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទាំងអស់ហ្នឹងវាគឺជាចំណុចមួយដែលជាកត្តាសំខាន់ពីព្រោះយើងគួរខកសម្គាល់ទៅចេះដូចមិនជាការលើកឡើងថាហេតុអីបានជារដ្ឋាភិបាលគាត់ចេះតែលើកទឹកចិត្តឲ្យមានការផ្សព្វផ្សាយរបស់សកម្មភាពជាវិជ្ជមានរបស់រដ្ឋាភិបាលខ្ញុំគិតថានេះគឺជាផ្នែកមួយប្រហែលជារដ្ឋាភិបាលលើកស្ដាប់ទៅថាប្រព័ន្ធផ្សព្វផ្សាយដែលមានលំនៀការនៅក្នុងការធ្វើសេចក្តីរាយការណ៍ព័ត៌មានដែលទាក់ទងជាមួយនឹងបញ្ហាសង្គមហ្នឹងវាស្ដាប់ទៅដូចជាមិនទៅពីរោះហើយវាបង្ហាញអំពីបញ្ហាសង្គមច្រើនក៏ប៉ុន្តែពាក្យចាស់លោកពូថាពាក្យទឹករែងថ្លៃឬមួយយើងហៅថាឱសថតាលីគឺវាតែងតែមានប្រសិទ្ធភាពនៅក្នុងការព្យាបាលជំងឺយ៉ាងណាមិញបើសិនជាប្រព័ន្ធផ្សព្វផ្សាយមិនអាចបង្ហាញជូនអំពីបញ្ហាដែលកើតមានឡើងនៅក្នុងសង្គមបើទោះបីជាយើងបានហៅថាបញ្ហាហ្នឹងវាកើតឡើងវាមិនច្រើនដូចតាក់ទងជាមួយនឹងវិសាលភាពនៃការអភិវឌ្ឍនៅក្នុងសង្គមអីក្តីមែនជាជំនួយអ្វីដែលរដ្ឋាភិបាលតែងតែលើកឡើងក៏ប៉ុន្តែអាបញ្ហាដែលកើតមានឡើងនៅក្នុងសង្គមនេះបើមិនមានការដោះស្រាយបើមិនមានការបង្ហាញជូននៅព័ត៌មានពិតជាក់ស្ដែងទៅដល់រដ្ឋាភិបាលទេហើយមិនមានការដាក់ឆ្នាំប្រកបដោយប្រសិទ្ធភាពទេអាបញ្ហាទាំងអស់នេះវាអាចធ្វើឲ្យទៅជាជំងឺមហារីកនៅក្នុងសង្គមហើយដែលវានឹងធ្វើឲ្យមិនមានស្ថិរភាពនៅក្នុងការអភិវឌ្ឍហើយវានឹងធ្វើឲ្យរលាយទៅដល់អាស្បៃដែលជាឆន្ទៈឬចោបំណងរបស់រដ្ឋាភិបាលនៅក្នុងការកសាងសន្តិភាពនៅក្នុងសង្គមមួយអញ្ចឹងយ៉ាងណាមិញទូនីតិរបស់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទាំងអស់ហ្នឹងគឺវាមានចំណុចសំខាន់នៅក្នុងការធ្វើឲ្យមានការអភិវឌ្ឍមួយប្រកបដោយនិរន្តរភាពហើយការអភិវឌ្ឍមួយដែលស្មើភាពគ្នាសម្រាប់ប្រជាពលរដ្ឋនៅក្នុងសង្គមហើយមួយវិញទៀតគឺធ្វើឲ្យមានស្ថិរភាពនៅក្នុងការកសាងសន្តិភាពមួយនៅក្នុងសង្គមគឺសន្តិភាពមួយដែលប្រជាពលរដ្ឋនឹងទទួលបានសន្តិភាពទាំងផ្លូវកាយសន្តិភាពទាំងផ្លូវចិត្តហើយទទួលបាននូវការអភិវឌ្ឍមួយ
ដែលស្មើភាពគ្នានៅក្នុងសង្គមមានន័យថាសង្គមហ្នឹងគឺបែងចែកទ្រព្យសម្បត្តិហ្នឹងស្មើស្មើគ្នាឬមួយក៏មានសមភាពនៅក្នុងឬក៏សមធម៌នៅក្នុងសង្គមហ្នឹងតែម្ដងបាទខ្ញុំសូមកាត់ផ្សាយលោកបន្តិចលោកបានលើកឡើងហើយបើសិនជានៅតែបន្តបណ្ដោយអត់មានព័ត៌មានពិតនឹងទៀតនឹងមានជំងឺមហារីកនៅក្នុងសង្គមយើងឃើញថាចុងក្រោយនេះក្រសួងការបរទេសទាំងសមហភាពបានប្រកាសអំពីអះអាងអំពីការបដិញ្ញាចិត្តលើកស្ទួយប្រជាធិបតេយ្យបើសិទ្ធិសេរីភាពឡើងវិញមកទល់ពេលនេះតើលោកបានឃើញមានការផ្លាស់ប្ដូរខ្លះទេតើតើសិទ្ធិសេរីភាពនេះនៅកម្ពុជាបាទខ្ញុំគិតថាក្រោយពេលដែលរដ្ឋាភិបាលលោកបង្ហាញពីជំហរនៃការបើកឲ្យមានលំហខ្លះឡើងវិញទាក់ទងជាមួយនឹងរឿងសារព័ត៌មានឯករាជ្យនេះខ្ញុំគិតថានេះគឺជាចំណុចមួយដែលជាចំណុចវិជ្ជមានដែលអាចកាន់ងាកមកធ្វើឲ្យមានភាពប្រសើរឡើងវិញខ្លះនៅក្នុងផ្នែកនៃសេរីភាពសារព័ត៌មានក៏ប៉ុន្តែចាប់ពីពេលដែលមានការបង្ហាញពីជំហររបស់រដ្ឋាភិបាលខ្ញុំនៅមិនទាន់ឃើញថាមានតាមទៀតណាមួយដែលស្បែងបង្ហាញជាស្បែងតាក់ទងជាមួយនឹងការរំលឹកឲ្យមាននៅប្រព័ន្ធសុខស្រាយឬមួយក៏លំហនៃសេរីភាពប្រព័ន្ធសុខស្រាយឯករាជ្យទាំងអស់ហ្នឹងទេក៏ប៉ុន្តែសម្រាប់ខ្ញុំគិតឃើញថារដ្ឋាភិបាលប្រហែលជាលោកក៏យល់ឃើញថាទួលនីតិរបស់ប្រព័ន្ធសុខស្រាយឯករាជ្យហ្នឹងវាមានតួនាទីដូចថាយើងការជួយរដ្ឋាភិបាលដើម្បីបង្ក្រាបអំពើពុករលួយដែរបាទអរគុណលោកនវិទ្យាពេលវេលាខ្លីលោកកុំសុខនៅខ្សលកន្លះនាទីចុងក្រោយលោកមេបន្ថែមបាទតើនឹងប្រព័ន្ធសបផ្សាយឲ្យល្អឡើងវិញនៅកម្ពុជានេះបាទប្រព័ន្ធសបផ្សាយគឺជាកម្លាំងសំខាន់ណាស់កម្លាំងសំខាន់ដើម្បីចង្អុលបង្ហាញថាតើត្រង់ណាដែលរដ្ឋាភិបាលខ្វះខាតហើយត្រូវបំពេញហើយប្រសិនបើមេដឹកនាំណាម្នាក់ដែលខ្លាចប្រព័ន្ធសបផ្សាយចម្រុះទាំងការរីកគុណទាំងការគ្រប់គ្រងត្រូវឲ្យមានចម្រុះមេដឹកនាំនោះគឺជាមេដឹកនាំដែលឡងងងបំផុតរឿងជាតិក៏ប៉ុន្តែឆ្លាតតែរឿងអំណាចនិងប្រយោជន៍ផ្ទាល់ខ្លួនទេបាទបាទអរគុណច្រើនលោកទី2ដាសាយើងអស់ម៉ោងទៅហើយហើយខ្ញុំបាទសូមអរគុណលោកអ្នកស្ដាប់ដែលបានតាមដានស្ដាប់វិទ្យុអសិរីតាំងពីដើមមកខ្ញុំបាទទីនសក្ការៈសូមអរគុណលោកកឹមសុខហើយលោកនប៊ីហើយសូមជម្រាបលាលោកទី2និងអ្នកស្ដាប់ទាំងអស់គ្នាតាមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលាបាទ